បាទអនុញ្ញាតឲ្យគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទអឺសម្រាប់ថ្ងៃនេះដែរខ្ញុំបាទមានជាវីដេអូថ្មីបន្តទៀតហើយសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទកូឡាបាទបងប្អូនណាជាប្រភេទកូឡាឆ្នាំ2000វាឡានស្អាតបងប្អូនបាទអត់បុកកប៉ះបងប្អូនធានាជូនណាបាទបងប្អូនអាចមកមើលមួយគ្រឿងបានដែល យើងលេងយ៉ានហើយបងប្អូនណាយ៉ាន យ៉ានរួចយ៉ាន416ហើយសបកអីថ្មីទាំង4ហ្មងបងប្អូនបាទហើយឯកសារអីគ្រប់ហើយហើយ2024យើងមានបណ្ដៃសរសៃអត់បានអត់បានបិទបណ្ដៃមានអស់ហើយបងប្អូនណាបាទហើយដៃទ្វារអីក៏យើងលេងអ៊ីណុកហើយតទឹកលេងអីអស់ហើយបាទធ្នឹមអីយើងលេងអ៊ីណុកជាប្រភេទអ៊ីណុកហើយអស់ហើយបងប្អូនបាទយ៉ាងនេះថ្មីសិនបបលេស្អាតបងប្អូនបាទជាងនេះនៅថ្មីថ្មីបាទថ្មីថ្មី បាទបងប្អូនមើលនេះបងប្អូនណាឃើញបងប្អូននេះសបកនេះជ្រៅជ្រៅល្អបងប្អូនឃើញតែជ្រៅជ្រៅល្អណាស់ហើយយ៉ាងនេះយើងលេងឲ្យអស់ហើយទឹកឆ្នាំអីស្អាតបាទពណ៌តប្រាក់អត់ងាយមានទេបងប្អូនបាទពណ៌តប្រាក់អត់ងាយមានទេពិបាកអត់ទិញពណ៌តប្រាក់បើនិយាយរួមបើពណ៌សពណ៌ពណ៌សពណ៌ទឹកមាសអីអត់សូវពិបាកអត់ទិញទេបងប្អូនបាទប៉ុន្តែពណ៌តប្រាក់នេះពិបាកពិបាកជាងគេបន្តិចពិបាករកទិញ បាទបងប្អូនមើលក្រោយនេះតែឆ្នាំនេះនៅស្អាតបងប្អូនបាទឆ្នាំស្អាតឡើងចាំងដូចកញ្ចក់អញ្ចឹងបងប្អូនបាទមើលទៅបាទអូបបាទវិញថ្មីអញ្ចឹងបងប្អូនបាទបាទថ្មីអញ្ចឹងបងបងប្អូនបាទបាទថ្មីបងប្អូនណាបងប្អូនមើលបាទអឺបាទភ្លេចបាទស្រឡាញ់បងប្អូនណាបាទគ្រប់ជ្រុងបងប្អូនណាបាទគ្រប់ជ្រុងណាខាងណាក៏ស្អាតដែរបងប្អូនបាទមើលបាទបងប្អូនណាមើលនោះដល់មុខហ៎បងប្អូនមើលថ្មីធានាជូនបងប្អូនសម្រាប់បងប្អូនដែលមានតម្រូវការមកមើលធានាថាมันខុសបំណងបងប្អូនធានាជូនថាមកមើលគឺអត់ខុសទេខ្លាចតែខុសតែតម្លៃបងប្អូនបាទឡាននេះណាបងប្អូនបាទនៅលកែនអីមកជុំបងប្អូនណាបាទហើយនៅកៅស៊ីនថ្នេស៊ីនមកគេបាទស៊ីនហ្នឹងណាស៊ីនមកគេបាទលកែននេះស៊ីនមកគេហ្នឹងបងប្អូនបាទអូមើលនេះអត់មាននេះនៅស៊ីនមិនគេចឹងក្នុងអីលេងសំពុកហើយជាងទ្វារអីនៅស្អាតភ្លឹងពួកប្រភេទអឺកូឡាចាប់ពី98ឡើងបងប្អូនភាគច្រើនជាងវាវាវាបែកវាផុងអីចឹងណាប៉ុន្តែនេះស្អាតភ្លឹងហ្មងបងប្អូនបាទទាំងមុខទាំងក្រោយហ្នឹងទាំង4និយាយទាំងទាំង4បាទនេះនេះនេះមុខនេះជាងតាំងពីតាបលយនៅភ្លឹងហ្មងបងប្អូនបាទស្នុកហ្នឹងបងប្អូនបាទស្នុកនេះអត់មានបាក់បែកណាស្នុកភ្លឹងស្អាតណាស់ឡាននេះបាទសម្រាប់បងប្អូនអឺមានបំណងចង់រកមើលប្រភេទអឺកូឡាបាទបងប្អូនអាចមកមើលអត់កើនឹងបានបងប្អូនណាមើលឃើញស្រឡាញ់បងប្អូនបាទវាអត់ងាយមានណានៅដែលនៅនៅភ្លឹងភ្លឹងសាច់តែអត់បុកកំប៉ះចឹងគឺអត់អត់អត់ងាយមានទេបងប្អូនបាទបងប្អូនមើលតាមឡងមើលបាទមើលភ្លឹងហ្មងបងប្អូនបាទហើយមើលស្នូកបងប្អូនស្នូកមកនេះបងណាមើលជាងពីមកនេះភ្លឹងដូចជាសើពុកអីបងប្អូនមើលទៅឃើញបាទឥឡូវខ្ញុំសូមបើកផ្នែកប្លុំសិនជូនបងប្អូនហើយនឹងក៏ដូចជាគូតក្រោយបងប្អូនមើលបន្តិចណាបាទបងប្អូនមើលមើលផ្នែកប្លុកសិនខ្ចីមែនតើបងប្អូនណាខ្ចីមែនបាទសម្រាប់បងប្អូនដែលចេះមើលឡានគ្រាន់តែខ្ញុំបង្ហាញប៉ុណ្ណឹងបងប្អូនមើលដឹងហើយអត់មានបុកមានប៉ះទេបងប្អូនណាធានាជូនអត់មានបុកមានប៉ះទេបាទនេះនៅទាំងអស់នៅស៊ីនទាំងអស់បងប្អូនណានេះកាវនេះអីទៅស៊ីនទាំងអស់ទៅមើលប្លុកកលៀននេះណាទៅកាវស៊ីនអស់ហ្មងបងប្អូនបាទអត់មានអត់មានធ្វើមានអីទេនេះគឺកាវស៊ីនពីពីក្រុមហ៊ុនមកមិនគឺចឹងបងប្អូនណាបាទភៀងអីហ្នឹងបាទសូម្បីតែក្លុករៀនខាងក្រោមហ្នឹងអីក៏នៅស្អាតដែរទេបាទបងប្អូនឃើញនៅទាំងអស់អត់មានខូចខាតកន្លែងណាទេបាទសូម្បីតែចង្គៀងសូម្បីតែអីហ្នឹងដៃជើងនៅភ្លឹងទាំងអស់បាទមើលនេះនៅភ្លឹងទាំងអស់អត់មានបាក់បែកហ្នឹងបងប្អូនគ្រឿងជ័រខ្លះវាមានបាក់បែកអីចឹងមក យើងទិញឡានកន្លងមកខ្លះវាមានដែរមិនអត់ទេប៉ុន្តែអឺមួយគ្រឿងនេះធានាជូនបងប្អូនអត់អត់ឲ្យខុសបំណងទេបងប្អូនបាទធានាថាមកមើលគឺដឹងតែត្រូវមួយម៉ាត់ចេះខ្លាចតែបងប្អូនអត់ហ៊ានតម្លៃទេនិយាយចេះបើរឿងថាឡានមិនឲ្យខុសម៉ាស៊ីនប្រអប់លេខអូបើគ្រឿងក្រុមណែនស្អាតណាស់បងប្អូនបាទស្អាតណាស់គឺក្រុមនេះអត់មានលន់មកផឹកទេបងប្អូនបាទហាប់ហាប់ណែនណាណែបងប្អូននេះនេះនៅស៊ីនមកគេទាំងអស់នេះឃើញទេនេះជុំនេះនេះកាយ៉ៅរបស់គេនៅទាំងអស់នេះបាទខាងនេះក៏ដូចគ្នាខាងនេះក៏ដូចគ្នានេះតានីស៊ីន OK បាទបងប្អូនឃើញនៅកាយ៉ៅនេះស៊ីនមកគេទាំងអស់នេះបងប្អូននឹងបើកមើលគូក្រោយបាទនេះនៅភ្លឹងហ្មងបងប្អូនណាឃើញនេះមិនដានៅកន្លែងនេះរបស់គេទាំងអស់នេះឃើញអត់មានខូចខាតទេមើលនេះមើលសាច់មើលសាច់គូក្រោយគេនេះអត់មានកលិតកលាញអីទេបងប្អូនបាទឡើងនៅថ្មីហ្មងណាបងប្អូនបាទនេះមើលមើលកាយកាយស៊ីនគេនេះនេះកាយស៊ីនគេបងប្អូនណាបាទអានេះដាក់បោយទៅដូចគ្នាហ្នឹងបងប្អូនបាទលងឹតតិចនេះនេះទេបាទបងប្អូនអោនមើលបាតក៏ឃើញបាតស្រឡាញ់ឡាននេះខ្ញុំស្រឡាញ់មែនទែនឃើញឡាននេះស្រឡាញ់វាវាអត់សូវនៅមានបានភ្លឹងអញ្ចឹងណាបងប្អូនបាទវាអត់នៅបានភ្លឹងអញ្ចឹងទេវាធម្មតាវាឡានហើយយើងខ្លះវាតែតែមានណាប៉ះពៀអីនៅអាចតិចតួចសំបីតែសេរីខ្ពស់ដល់លុយស៊ីដល់បឡែនដល់ Highlander ដល់អីខ្ពស់ខ្ពស់តែមួយចិត្តអីខ្លះក៏នៅមានប៉ះពៀខ្លះដែរបងប្អូនណាបាទប៉ុន្តែសម្រាប់ឡាននេះអត់ទេឡាននេះនៅសាច់ដៃស្អាតភ្លឹងបាទអញ្ចឹងហើយសម្រាប់បងប្អូនដែលមានតម្រូវការបងប្អូនអាចអ្នកតំណងមកតាមរយៈលេខទូរស័ព្ទខ្ញុំបាទបានអឺតាមរយៈលេខទូរស័ព្ទ098 42 42 57និងមួយខ្សែទៀត085 42 42 57ដូចគ្នាណាបងប្អូនបាទទីតាំងនៅលើផ្លូវព្រៃសបងប្អូនអាចតាក់ទងមកបានបាទបើចាប់អារម្មណ៍បាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ។